សម្តេចគតិប្រធានបណ្ឌិតប៊ុននីហ៊ុនសែនបានឧបត្ថម្ភថវិកាមួយចំនួនធំដល់យុវជនដែលរងរបួស២រូបនៅក្នុងហេតុការណ៍បាញ់ប្រហារយ៉ាងព្រៃផ្សៃបង្កឡើងដោយអតីតអង្គការស្រីស៊ីណាដោយដែលអំពុមីងពុកម៉ែបងប្អូនបានដឹងហើយករណីបាញ់ប្រហារសម្លាប់មនុស្សដែលបង្កឡើងដោយជួនដៃដល់ឈ្មោះស្រីស៊ីណាធ្វើឡើងប្រៀបដូចជាមនុស្សព្រៃដែលបានកើតឡើងស្ថិតនៅក្នុងបរិយាពេញហ៊ូតបឹងស្នោសង្កាត់នេរូតខណ្ឌច្បារអំពើរាជធានីភ្នំពេញថ្ងៃទី17ខែមិថុនាឆ្នាំ2024គឺប្រព្រឹត្តក្នុងផ្ទះជួនរងគ្រោះជាផ្ទះធ្វើសេវាកម្មថតរូបផ្ដិតរូបរចនារូបស្អាតស្អាតជូនអតិថិជនយ៉ាងណាបើយើងងាកមកមើលជួនរងគ្រោះវិញមានចំនួន4នាក់ក្នុងនោះមានគូដណ្ដឹងវ័យក្មេងមួយគូ2នាក់បានស្លាប់ដោយសារគ្រាប់កំភ្លើងបាញ់ទំលុះរាងកាយដែលពួកគេត្រៀមចូលរោងការនៅកំឡុងខែតុលាឆ្នាំ2024ខាងមុខនេះនិងបរិសុទ្ធវ័យក្មេង2នាក់ទៀតរងរបួសស្រាលជាសហការីរួមការងារនិងជាសាច់ញាតិជាមួយជួនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតផងដែរជួនរងគ្រោះរួមមានទី1ឈ្មោះឡុងលីសុងភេទប្រុសអាយុ27ឆ្នាំស្នាក់នៅផ្ទះកាត់ហាត់ខាងលើបានស្លាប់នៅកន្លែងកាត់ហាត់ទី2ឈ្មោះខិនកញ្ញាភេទស្រីអាយុ25ឆ្នាំស្នាក់នៅផ្ទះកាត់ហាត់បានស្លាប់នៅពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យទី3ឈ្មោះសុខុមរចនាភេទប្រុសអាយុ20ឆ្នាំស្នាក់នៅផ្ទះកាត់ហាត់រងរបួសស្រាលនិងទី4ឈ្មោះហងទិដ្ឋិរៈភេទប្រុសអាយុ25ឆ្នាំស្នាក់នៅផ្ទះកាត់ហាត់រងរបួសស្រាលដោយពួកគេស្នាក់នៅផ្ទះកាត់ហាត់ខាងលើរងរបួសស្រាលយ៉ាងណាមកដល់ពេលនេះពិធីបុណ្យ7ថ្ងៃនិង100ថ្ងៃរបស់កញ្ញាខិនកញ្ញានិងឡុងលីសុងដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងហេតុការណ៍បាញ់ប្រហារពីសំណាក់ខ្មាំងកំភ្លើងស្រីស៊ីណាបានរៀបចំរួចរាល់ហើយកាលពីថ្ងៃទី22និង23ខែមិថុនាឆ្នាំ2024កន្លងទៅស្ថិតនៅភូមិកំពង់បាយខាងជើងស្រុកកំពតខេត្តកំពតស្ថិតនៅខាងជើងផ្សារសាមគ្គីទន្ទឹមនឹងនេះផងដែរកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2024កាកបាទក្រហមកម្ពុជាបានឧបត្ថម្ភថវិកាមួយចំនួនដល់ជនរងគ្រោះដែលរងរបួសស្រាលក្នុងហេតុការណ៍បាញ់ប្រហារដ៏ព្រៃផ្សៃនេះក្នុងនោះបើតាមកាកបាទក្រហមកម្ពុជាបានឲ្យដឹងថានៅថ្ងៃទី26ខែមិថុនាឆ្នាំ2024នេះសម្តេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យលោកជំទាវម៉ែននារីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងសហការីជួបសំណេះសំណាលសុខសុខទុក្ខនិងផ្ដល់អំណោយមនុស្សធម៌រួមមានគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់និងថវិកាចំនួន2000ដុល្លារអាមេរិកដល់យុវជនហុងទិដ្ឋិរៈអាយុ24ឆ្នាំបុគ្គលិកក្រុមហ៊ុន Stella Picture ដែលបានទទួលរងរបួសស្រាលក្នុងហេតុការណ៍ឃាតកម្មបាញ់ប្រហារកាលពីរសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2024កន្លងទៅគួររំលឹកថាយុវជនម្នាក់ទៀតឈ្មោះសុខុមរចនាដែលរងរបួសធ្ងន់ធ្ងរក៏ត្រូវបានសម្ដេចគតិប្រធានបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាឧបត្ថម្ភគ្រឿងឧបភោគបរិភោគមានភេសជ្ជៈផ្លែឈើនិងថវិកាចំនួន3000ដុល្លារជូនផងដែរកាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2024នោះនៅក្នុងឱកាសនោះលោកជំទាវអគ្គលេខាធិការរងទី1ពំនាំនៅប្រសាសន៍របស់សម្ដេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានផ្ដាំផ្ញើសុខសុខទុក្ខនិងសម្ដែងការសោកស្ដាយចំពោះហេតុការណ៍ដែលបានកើតឡើងជាពិសេសបានធ្វើឲ្យបាត់បង់អាយុជីវិតធនធានមនុស្សវ័យក្មេង២រូបនិង២នាក់ទៀតរងរបួសលោកជំទាវបានមានប្រសាសន៍លើកទឹកចិត្តដល់យុវជនទាំង២រូបត្រូវខិតខំប្រឹងប្រែងបំពេញការងារដើម្បីសម្រេចក្តីស្រមៃរបស់ខ្លួនព្រោះថាយើងនឹងមានឱកាសបំពេញសមត្ថភាពនិងទទួលបានផ្លែផ្កាពីសុខសន្តិភាពរបស់ប្រទេសជាតិយើង
ជាកិច្ចឆ្លើយតបយុវជនហុងទិដ្ឋិរៈបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលតែងតែមានចិត្តអាណិតស្រឡាញ់កូនខ្មែរគ្រប់រូបជាពិសេសសម្តេចកតេប្រិទ្ធបណ្ឌិតតែងតែគិតគូរពីសុខទុក្ខរបស់ប្រជារាស្ត្រជួបការលំបាកឬទទួលគ្រោះថ្នាក់ផ្សេងៗជាក់ស្ដែងលោកបានចាត់ឲ្យសហការីសួរសុខទុក្ខនិងផ្ដល់អំណោយជួយសម្រាលការលំបាកដល់ក្រុមគ្រួសាររងគ្រោះដោយគ្មានការរើសអើងអ្វីនោះឡើយ។